الحمد لله حمدا طيبا كما يحب ربنا ويرضاه، أشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدا عبده ورسوله. اللهم صل وسلم وبارك على نبينا محمد وعلى آله وصحبه أجمعين. أما بعد، كمو إسلام جدي كروب نمجدي ربان. السلام عليكم ورحمة الله وبركاته. إن شاء الله نخنون جوب مهدا ينجون مدال ميرين تي الرابع والخمسون ميرين تي حاسبون باب لا يقول عبدي وأمتي. نعم جوب بك យើងទាំងអស់គ្នានឹងសិក្សាអំពី ហាឌីស របស់នប៊ី ṣallallahu alaihi wasallam ដែល ឈីះ រ៉ាហ៊ីមហុល្លោះ បានលើកយកមកធ្វើជាភស្តុតាង ដើម្បីបង្ហាញថា នប៊ី ṣallallahu alaihi wasallam ហាមមិនឲ្យយើងប្រើពាក្យថា abdi wa amati ខ្ញុំរបស់ عبدي مثلها كنيوم ربح يو وأمدي وأمتي هنا هاي بس عرب كي بيعني كي دوي كنيه جن جام جي تان نعنا هاي دا قد مين نعنا بمرا ربح قوات نعنا تفل كا اوي قوات هاي قوات جي مي قوات جي جواي نو كي قوات من ترو هاو نعنا بمرا ربح قوات ها عبدي عبدي نيه بايين ប្រាជ្ញាភាសាខ្មែរយើងគឺមានន័យថាខ្ញុំនេះថាឲ្យខ្ញុំរបស់យើងខ្ញុំមែនទេអាប់ជឹងស្លេវគេហៅថាខ្ញុំនេះគឺយើងទាំងអស់គ្នាគឺជាខ្ញុំរបស់អល់ឡោះស៊ុបហានាហូវតាឡាទាំងអស់គ្មាននរណាម្នាក់ដែលជាមក្លុកនេះខ្ញុំរបស់នរណាទេណាដូច្នេះហើយបាននប៊ីសល្លល្លោះអាលីវសាឡាំ បង្រៀនដល់យើងទាំងអស់គ្នាដើម្បីអីជិះវៀងនៅពាក្យទាំងអស់នេះបើទោះបីជាហាវគ្នាដោយក្នុងន័យណាមួយក៏ដោយជិះវៀងអំពីការប្រើពាក្យទាំងអស់នេះដើម្បីរក្សានៅគុណតម្លៃនៃគោលជំនឿតៅហ៊ីតដើម្បីរក្សានៅម៉ាកានះ ឋានៈនៃគូជំនឿរបស់តៅហ៊ីតពីព្រោះថាយើងទាំងអស់គ្នាដែលជាមក្លុកនេះគឺជាខ្ញុំរបស់អល់ឡោះស៊ុបហានាហូវតាឡាទាំងអស់ដូច្នេះយើងមិនត្រូវប្រើពាក្យថាអឺអ្នកនេះគឺជាខ្ញុំរបស់ខ្ញុំយានេះគឺជាខ្ញុំរបស់យើងមិនបានទេណាអឺមានអាចលីអ៊ីហ្ទីរ៉ាមអស្មាអល់ឡោហ៊ីអស្មាអ៊ីឡាហ៊ីតាឡាវ៉ាស៊ីហ្វាទីហ៊ី ចឹងជិះវៀងអំពីការប្រើពាក្យអាប់ឌីវ៉ាអាម៉ាទីនេះគឺដើម្បីអីដើម្បីយើងអ៊ីហ្ទីរ៉ាមបមូលាលើកតម្កើងនៃឈ្មោះរបស់អល់ឡោះស៊ុបហានាហូវតាឡានិងលក្ខណៈរបស់អល់ឡោះស៊ុបហានាហូវតាឡាវ៉ាមិនអាចឌីសិតទុរុកអលទីទុហ្វឌីអិលស៊ីរកវ៉ាហ៊ីម៉ាយ៉ាហ៍ជានាបិតទៅហ៊ីតហើយក៏ដើម្បី មិត្តនៅមជ្ឈបាយដែលនាំឲ្យធ្លាក់ទៅក្នុងប្រការជ្រឹកនៅពេលដែលយើងប្រើពាក្យទាំងអស់នេះព្រោះថាយើងអ្នកយើងជាចៅហ្វាយយើងជាម្ចាស់នៃការងារអ្វីមួយនៃគ្រប់គ្រងនៅអ្វីមួយហើយយើងមានអ្នកបម្រើជាច្រើនហើយយើងមិនអាចហៅឈ្មោះអ្នកបម្រើរបស់យើងនោះថាអាប់ឌីខ្ញុំរបស់យើងអូខ្ញុំរបស់យើងហើយ ណាស់នប៊ីហាងឡៃដូចសារយើងទាំងអស់គ្នាគឺជាខ្ញុំរបស់អល់ឡោះស៊ុបហានាវតាឡាទាំងអស់គ្នាណាជឿជាមើលហាឌីសនប៊ីសល្លល្លោះអាលីវសាឡាំបានបញ្ជាក់ថាវ៉ហ្វិសសហីហមានក្នុងហាឌីសរបស់អ៊ូប៊ូខារីវ៉ាមូស្លីមហាឌីសដែលត្រឹមត្រូវដែលបានរាយការណ៍អំពីនប៊ីសល្លល្លោះអាលីវសាឡាំអានអប៊ីហូរ៉ៃរ៉ា عن أبي هريرة رضي الله عنه قد من نيجي أن رسول الله صلى الله عليه وسلم
قال نبي صلى الله عليه وسلم بان بين فساتها لا يقل أحدكم أطعم ربك وضئ ربك وليقل سيدي ومولاي ولا يقل عبدي وأمتي وليقل فتاي وفتاتي وغلامي. يا نجينا خنو حديث صحيح بخاري ومسلم دال شيخ رحمه الله من اليوم فجي فتان بي بان هاي تا اويد النبي صلى الله عليه وسلم هام من اوي يم منيا برا بي تا أطعم ربك جمع سنجي قوات جنة بمراكي قوات من ترى برا بي تا جو رب من تا جو نة يوب أها تو أوي مجح ربا نية جمع من أوي برا بي تا نتي của ta giống như nhẹ bầm rá chờ vai rồi bảo dương chương dương mình ai pra pịa tha lược mà hô chun nè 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 mạch cha rập bậc mạch cha rồi bảo nhẹ rồi có yộc tức sum bah yang ai mạch cha rồi bảo nhẹ vật đệ rập bậc chương rập bốn đi bảo dương ប្រើជាភាសាខ្មែរយើងហៅថារបបុនគឺជាម្ចាស់គឺជាឈ្មោះរបស់គឺជាឈ្មោះរបស់អល់ឡោះស៊ុបហានាហូវតាឡាតែមួយគត់នេះយ៉ាក៏ប៉ុន្តែនប៊ីសល្លឡោះសាឡាមបានបដូរជំនួសមកវិញឲ្យយើងប្រើពាក្យថាវលយកុលសៃយីឌីវ៉ាម៉ូឡាយ៉ាណាបដូរពីពាក្យរបបុនណាម្ចាស់របស់អ្នកកុំប្រើរបបុនអីរបបុនហ្នឹងគឺជំនួសដោយពាក្យវិញថាសៃយីឌីសៃយីឌីនេះវាជាចវាយដែលហើយយើងហៅថាជាមេឬក៏ជាណែណែណែជាចវាយអ្នកគ្រប់គ្រងយើងឬក៏ជាមេរបស់យើងអញ្ចឹងយើងអាចប្រើពាក្យហ្នឹងបានណាវលយកុលមេឬក៏ជាចវាយរបស់យើងដោដោពីពាក្យរបបុនណាម្ចាស់ណាពីព្រោះយើងទាំងគ្នាដឹងហើយថាយើងទាំងអស់គ្នាគឺជាខ្ញុំរបស់អល់ឡោះស៊ុបហានាវតាឡាហើយអល់ឡោះស៊ុបហានាវតាឡាជាគឺជាម្ចាស់គឺជាម្ចាស់របស់យើងអញ្ចឹងយើងជាមកលោកនេះមិនត្រូវប្រើពាក្យថាយើងជាម្ចាស់នោះទេពីព្រោះម្ចាស់គឺមានតែអល់ឡោះស៊ុបហានាវតាឡាតែមួយគត់លើកលែងតែយើងអាចប្រើម្ចាស់អ៊ីដូហ្វាបង្អែកទៅលើភ្ជាប់ជាមួយនឹងអ្វីមួយបន្ទាប់ពីនោះដែលគេហៅថាអ៊ីដូហ្វាតររបស់អ្វីមួយដែលថាយើងជាម្ចាស់ផ្ទះយើងជាម្ចាស់ឡានយើងជាម្ចាស់ទូរស័ព្ទឧទាហរណ៍ហ្នឹងយើងអាចប្រើភ្ជាប់ជាមួយនឹងជាម្ចាស់របស់អ្វីមួយគឺអាចប្រើបានណាប៉ុន្តែនៅពេលដែលភាសាអារ៉ាប់នៅពេលថាប្រើពាក្យថាគាត់គឺជារ៉ាប៊ុនគាត់ជាម្ចាស់គឺគេអាចប្រើយ៉ាងទេចឹងនៅពេលដែលប្រើដូចនោះវាធ្វើឲ្យខុសទៅនឹងគោលជំនឿរបស់តៅហេតណាហើយឈីះបានលើកយកបែបនេះនៅពេលបានបញ្ជាក់កន្លែងនេះគឺដើម្បីសិតទុរុកអលទីទុហ្ឌីអិលឈីរកហាមិនឲ្យប្រើពាក្យទាំងអស់នេះដើម្បីអីការពារណាប្រការដែលនាំឲ្យធ្លាក់ទៅក្នុងការប្រកាសដែលជ្រិកទៅចំពោះអល់ឡោះស៊ុបហានាតាឡាដែលលើកឋានៈនៃមក្លោកនោះនោះស្មើនឹងអល់ឡោះស៊ុបហានាតាឡាដែលជាម្ចាស់តែមួយគត់ឃើញទេអញ្ចឹងឈីបានបញ្ជាក់កន្លែងនេះថាឲ្យយើងប្រើពាក្យវិញថាសៃយីឌីវ៉ាម៉ូឡាយហើយក៏អាចប្រើពាក្យថាហ្វាតាយ៉ាហ្វាតាយ៉ានេះថាគាត់ជាអ្នកបម្រើរបស់យើងអូហ្វាតាទីវ៉ាអ៊ូឡាមីហើយនេះគាត់ជាអ្នកបម្រើរបស់យើងបម្រើប្រុសបម្រើស្រីវាមានអ្នកបម្រើប្រុសឬក៏អ្នកធ្វើការឲ្យយើងគាត់គឺជាហៅថាបុគ្គលិករបស់យើងជាអ្នកជាកម្មករនេះអាចប្រើពាក្យសំរុំអញ្ចឹងបាទណាប៉ុន្តែក្នុងភាសាអារ៉ាប់គឺនប៊ីហាមថាអាប់ឌីអាប់ឌីហ្នឹងបើយើងប្រើទៅថាអូខ្ញុំអើខ្ញុំណាទោះបីជាគាត់ជាខ្ញុំរបស់យើងដែលយើងចាត់ទុកថាជាអ្នកបម្រើ
ប៉ុន្តែនៅក្នុងភាសាអារ៉ាប់គឺមិនត្រូវឲ្យហៅពាក្យថា abdi ខ្ញុំរបស់យើងទេយ៉ាពីព្រោះយើងទាំងអស់គ្នាគឺជាខ្ញុំរបស់ Allah Subhanahu wa ta'ala ដោយដែល Allah Subhanahu wa ta'ala បានមានបន្ទូលនៅក្នុងសូរ៉ាមារីយ៉ាមថាអ៊ីងគុលលុមាំហ្វីសសមាវ៉ាតវលអរដអ៊ីឡាអាតរ៉ាហ្មានអាប់ដាចឹងយើងដឹងថារាល់អ្នកដែលនៅលើមេឃជាច្រើនជាន់និងផែនដីគឺត្រូវតែត្រឡប់ទៅកាន់អល់ឡោះជាម្ចាស់អរ៉ាហ្មាននោះដែលមហាសប្រះនោះណាក្នុងលក្ខណៈជាខ្ញុំរបស់អល់ឡោះមានថាយើងទាំងអស់គ្នាណាអ្នកដែលនៅលើមេឃមក្លោកដែលនៅលើមេឃមក្លោកដែលនៅលើផែនដីទាំងអស់នេះនឹងត្រឡប់ទៅរកអល់ឡោះ Subhanahu wa ta'ala វិញនៅថ្ងៃកិយាម៉ាត់នោះជាលក្ខណៈណាក្នុងលក្ខណៈជាខ្ញុំរបស់អល់ឡោះអាទិររ៉ះម៉ានអាប់ដាណាក្នុងលក្ខណៈជាខ្ញុំរបស់អល់ឡោះអញ្ចឹងយើងទាំងអស់គ្នាគឺជាខ្ញុំរបស់អល់ឡោះ Subhanahu wa ta'ala ណាអូ لقد احصاهم وعدهم عدا الله បានបញ្ជាក់ទីថាជាការពិតណាស់ទ្រង់បានដឹងអំពីចំនួនពួកគេទាំងអស់និងបានរាប់ចំនួនពួកគេណាយ៉ាងច្បាស់លាស់មិនថាខ្ញុំរបស់ Allah Subhanahu wa ta'ala و كلهم آتيه يوم القيامة فردا ណាហើយពួកគេទាំងអស់នឹងត្រឡប់ទៅកាន់ Allah វិញនៅថ្ងៃបរលោករៀងរៀងខ្លួនយ៉ាអញ្ចឹងយើងទាំងអស់គ្នាណាគឺនឹងត្រឡប់ទៅរក Allah Subhanahu wa ta'ala នៅថ្ងៃកិយាម៉ាត់នោះក្នុងលក្ខណៈជា abda ជាខ្ញុំរបស់ Allah Subhanahu wa ta'ala យ៉ាដូច្នេះហើយបានកាលនេះគឺយើងត្រូវដឹងថា falaysa hunaka 'abdun li ahadin illa lillah Subhanahu wa ta'ala ណាអញ្ចឹងយើងមិនមែនជាខ្ញុំរបស់នរណាមួយនោះទេគឺយើងគឺជាខ្ញុំរបស់ Allah Subhanahu wa ta'ala ជា abdun ជាខ្ញុំរបស់ Allah Subhanahu wa ta'ala khas billah Subhanahu wa ta'ala amma al makhluqun falaysa ba'dhum 'abidan lil ba'd fal 'ibad kulluhum 'ibadullah mu'minuhum wa kafiruhum na'am hadhihi al 'ubudiyyah al 'amah Allahu akbar ri ay makhluq ទាំងអស់នេះគ្មានអ្នកណាជាខ្ញុំរបស់អ្នកណាទេណា fal 'ibad ទាំងអស់នេះខ្ញុំរបស់ Allah Subhanahu wa ta'ala ទាំងអស់នោះ كلهم عباد الله ពួកគេគឺជាខ្ញុំរបស់ Allah Subhanahu wa ta'ala Allah បានហៅបណ្ដាខ្ញុំរបស់ទ្រង់ទាំងឡាយថា قل يا عبادي الذين أسرفوا على أنفسهم لا تقنطوا من رحمة الله ណាចឹងក្នុង Quran Allah បានហៅថា يا عبادي អោបណ្ដាខ្ញុំរបស់យើងណា Allah ហៅយើងខ្ញុំជាខ្ញុំរបស់ទ្រង់បានពីព្រោះអល់ឡោះគឺជាម្ចាស់អល់ឡោះគឺជាម្ចាស់នៃមក្លោកនៃខ្ញុំទាំងឡាយយ៉ាអញ្ចឹងយើងមិនអាចហៅមក្លោកមនុស្សជាដូចគ្នានេះថាជាខ្ញុំជាអាប់បានទេណាអញ្ចឹងនេះគឺជាអ្វីដែលណាប៊ីសល្លឡោះអាឡៃហ៊ីវសាឡាមហាមឃាត់